គោរពជំរាបសួរបាទសួស្តីទៅកាន់បងប្អូនដែលកំពុងតែទស្សនាបាទក្នុងវីដេអូនេះខ្ញុំសូមនិយាយតទៅទាំងរបៀបនៃការមើលកាត់គ្រីស៊ីនឬក្រែងខ្លាយបាទសម្រាប់ plan អញ្ចឹងពុកម៉ែបងប្អូនអរគុណបាទហើយបាទម៉ូតូក៏ដូចគ្នាដែរពុកម៉ែបងប្អូនអរគុណបាទគឺអាចមើលលក្ខណៈបែបហ្នឹងបានសម្រាប់កាត់គ្រីបាទជំនាន់បាទជំនាន់បាទតន់ៗពុកម៉ែបងប្អូនអរគុណបាទបន្ទាប់ពីអរឹងមកបាទជំនាន់មុនគេប្រើបែបរឹងរឹងពុកម៉ែបងប្អូនអរគុណបាទដែលលក្ខណៈដូចជាសង្កសីដែលយើងអាចកាត់កាច់ទៅបាក់អញ្ចឹងណាតែជំនាន់បន្ទាប់នេះគេប្រើយ៉ាងតន់ហើយបន្ទាប់មកក្រោយបាទស្រីឆ្នាំពួកនេះគេប្រើអើទៅរឹងវិញអញ្ចឹងពុកម៉ែបងប្អូនអរគុណបាទប៉ុន្តែខ្ញុំអត់មានអរឹងជំនាន់ក្រោយទេពុកម៉ែបងប្អូនអរគុណបាទខ្ញុំមានតាជំនាន់តែតន់អញ្ចឹងខ្ញុំសូមនិយាយតាក់ទងទៅនឹងការគ្រីដែលតន់អញ្ចឹងពុកម៉ែបងប្អូនអរគុណបាទអញ្ចឹងសម្រាប់ការគ្រីជំនាន់មុនបាទវាអត់មាន QR ទេពុកម៉ែបងប្អូនអរគុណបាទប៉ុន្តែបើសិនសម្រាប់ការគ្រីជំនាន់ក្រោយនេះវាមាន QR បាទដើម្បីធ្វើការ scan ដើម្បីដឹងថាឡានហ្នឹងគឺជាការគ្រីស៊ីនឬខ្លាំងៗអញ្ចឹងណាយើងអាចមើលតាមរយៈ QR ហ្នឹងដែរអញ្ចឹងពុកម៉ែបងប្អូនអរគុណបាទនៅពេលដែលយើង scan ទៅគឺនឹងចេញ website របស់ក្រសួងបាទចឹងទៅយើងដឹងថានឹងជាការគ្រីស៊ីនឬខ្លាំងៗបាទអាហ្នឹងមិនអាហ្នឹងជាចំណុចមួយហើយចំណុចបន្ទាប់ទៀតក៏យើងត្រូវមើលទៅលើការគ្រីហ្នឹងដែរអញ្ចឹងពុកម៉ែបងប្អូនអរគុណបាទអញ្ចឹងមុនឈានដល់ចំណុចបាទសំខាន់នៃវីដេអូសូមឲ្យពុកម៉ែបងប្អូនការជួយចុច like និង share ម្នាក់មួយផងហើយបើសិនជាទស្សនានៅលើ YouTube បាទពេលជួយ subscribe ផងពុកម៉ែបងប្អូនអរគុណបាទបាទឥឡូវខ្ញុំមាន3ចំណុចជូនទៅកាន់បងប្អូនទាំងអស់គ្នាដើម្បីធ្វើការមើលការគ្រីនឹងស៊ីនឬខ្លាំងៗអញ្ចឹងពុកម៉ែបងប្អូនអរគុណបាទឥឡូវខ្ញុំនិយាយពីការគ្រីបាទឡានហើយម៉ូតូសិនពុកម៉ែបងប្អូនអរគុណបាទអានេះសម្រាប់ការគ្រីការគ្រីម៉ូតូបាទហើយនេះការគ្រីឡានគឺដូចគ្នាពុកម៉ែបងប្អូនអរគុណបាទអាសរីតូនគ្នាណាគាត់ថានេះគេធ្វើអ៊ុតផ្លាស្ទិកពីលើបាទម្ចាស់ឡានគេអ៊ុតផ្លាស្ទិកពីលើយ៉ាងទៅបាទដើម្បីឲ្យវាជាប់បានយូរអញ្ចឹងគេប្រកបយល់ច្រឡំហើយពុកម៉ែបងប្អូនអរគុណបាទរៀងរសារទុកអញ្ចឹងមកគឺអត់វាអត់តណែពុកម៉ែបងប្អូនអត់ចេះខូចតណែទេតែបើយើងបិទផ្លាស្ទិកអញ្ចឹងយើងវាអ៊ុតផ្លាស្ទិកអញ្ចឹងគឺឆាប់ខូចវិញអញ្ចឹងដូចបាទការគ្រីនេះអញ្ចឹងវាហើបហើបពុកម៉ែបងប្អូនអរគុណពេលវាហើបគឺវាហើបបាទវាបកដោយនឹងអសដែលបិទជាប់នឹងនឹងទៀតអញ្ចឹងណាអញ្ចឹងបើយល់ល្អពុកម៉ែបងប្អូនអរគុណកុំអត់ដូចគាត់អញ្ចឹងណាបាទកុំអត់អីគឺដាក់អញ្ចឹងមកពុកម៉ែបងប្អូនអរគុណបាទគឺຕົងអញ្ចឹងមកគឺអត់មានតណែពុកម៉ែបងប្អូនថ្មីចេះចេះម្ដងហើយបាទនេះកាត់គ្រីម៉ូតូពុកម៉ែបងប្អូនអរគុណបាទដោយសារអានេះវាដូចគ្នាខ្ញុំសូមនិយាយកាត់គ្រីនេះអញ្ចឹងពុកម៉ែបងប្អូនអរគុណបាទគ្រីម៉ូតូមកបាទសម្រាប់កាត់គ្រីនេះគឺដូចគ្នាពុកម៉ែបងប្អូនអរគុណបាទដើម្បីមើលថាកាត់គ្រីនឹងស៊ីនបាទឡានឬម៉ូតូស៊ីនគឺពុកម៉ែបងប្អូនបាទទីចំណុចទី1នោះគឺតាក់ទងមើលកន្លែងច្រាញពុកម៉ែបងប្អូននេះបាទច្រាញហ្នឹងអញ្ចឹងអាច្រាញហ្នឹងគឺបើស៊ីនគឺដឹងតែមានពុកម៉ែបងប្អូនអត់ទេបាទហើយវាមានលើក្រោមទៀតអញ្ចឹងយើងអាចអូសដៃមើលចឹងមកគឺដឹងតែម្ដងពុកម៉ែបងប្អូនអត់ទេបាទយើងអូសដៃមកគឺដឹងថាវារៀងក្រេតក្រេតក្រេតទៀតអញ្ចឹងក៏អញ្ចឹងណាពុកម៉ែបងប្អូនអត់ទេបាទអញ្ចឹងគឺការគិតស៊ីនគឺលក្ខណៈបែបហ្នឹងឯងហើយបាទគឺវាតន់ហើយយើងកាច់វាបែបពុកម៉ែបងប្អូនអត់ទេបាទគឺយើងកាច់វាគឺវាតន់អញ្ចឹងបាទវាតន់បែបហ្នឹងអញ្ចឹងអីស្លឹកគឺស្ដាងមែនតើបាទគឺស្ដាងមែនតើមកពុកម៉ែបងប្អូនអត់ទេបាទហើយសម្រាប់ការគ្រីស៊ីនណាពុកម៉ែបងប្អូនអត់ទេបាទគឺលក្ខណៈបែបហ្នឹងណាបាទហើយវាមាន QR បាទពុកម៉ែបងប្អូន scan QR ហ្នឹងទៅដើម្បីបញ្ជាក់ថាបាទបានសកលយានយន្តហ្នឹងចេញដោយក្រសួងសាធារណការណាអត់អញ្ចឹងចេញដោយក្រសួងត្រឹមត្រូវអត់អញ្ចឹងពុកម៉ែបងប្អូនអត់ទេបាទគឺអាច scan យកបានអាហ្នឹងចំណុចទី1បាទតាក់ទងទៅនឹងមើលច្រើនហ្នឹងណាបាទហើយតាក់ទងនឹងចំណុចទី2ពុកម៉ែបងប្អូនអរគុណបាទយើងត្រឡប់ការគ្រីរបស់យើងមកពីនខ້ອຍមកហើយយកមើលកន្លែងនេះបាទគឺប្រទេសជាណាចក្រកម្ពុជាបាទ Kingdom of Cambodia បាទគឺដើម្បីតែដឹងថាវាស៊ីននឹងស៊ីនយើងអូដៃរបស់យើងអូដៃអញ្ចឹងមកបាទគឺវាលក្ខណៈក្រេតក្រេតអូលក្ខណៈក្រេតក្រេតហ្នឹងគឺជាការគ្រីស៊ីនដែរពុកម៉ែបងប្អូនអរគុណបាទតែបើសិនយើងអូទៅស្មើបាទទៅតែម្ដងអញ្ចឹងបាទមានថាការគ្រីនេះគឺបាទខ្លាំងខ្លៃណាពុកម៉ែបងប្អូនអរគុណបាទបាទហ្នឹងចំណុចទី2ណាបាទឥឡូវយើងចូលមកដល់ចំណុចទី3ចុងក្រោយបាទពុកម៉ែបងប្អូនអរគុណបាទអញ្ចឹងបាទចំណុចទី3ចុងក្រោយនេះគឺងាយពុកម៉ែបងប្អូនអរគុណបាទបើសិនជាយើងមាន7 UV គឺយើងអាចឆ្លោះមើលទៅដឹងហើយពុកម៉ែបងប្អូនអរគុណបាទយើងអាចឆ្លោះមើលដឹងអញ្ចឹងណាប៉ុន្តែបើសិនជាយើងអត់មាន7 UV ទេបាទក៏យើងអាចមើលដឹងដែរបាទក៏យើងអាចមើលដឹងដែរគឺមិនមាន7 UV ណាពុកម៉ែបងប្អូនឃើញខ្ញុំមើលចឹងទៅគឺអត់ឃើញអសបាទនៅពីនេះឃើញទេត្រូវទេបាទយើងមើលពីនេះទៅក៏អត់ឃើញមានអសនៅពីខាងនេះឯងយើងឃើញដែរប៉ុន្តែបាទដើម្បីមើលឃើញគឺយើងគ្រាន់តែប្រើ7ទូរស័ព្ទរបស់យើងពុកម៉ែបងប្អូនអរគុណបាទឥឡូវយើងដាក់មកយើងដាក់7ទូរស័ព្ទរបស់យើងមកគឺនិយាយយើងដាក់អញ្ចឹងមកគឺនឹងឃើញបាទឃើញអសបាទអសពីខាងក្រោយហ្នឹងគឺយើងមើលឃើញច្បាស់ច្បាស់តែម្ដងបាទគឺច្បាស់ច្បាស់តែម្ដងអញ្ចឹងណាអញ្ចឹងមានថាសិលឹកហ្នឹងគឺវាស្ដាងមែនតើបាទគឺសិលឹកហ្នឹងវាស្ដាងវាក្រាស់ហ្នឹងណាបើសិនណាវាក្រាស់បាទហើយយើងអត់មើលបាទមើលអត់ឃើញអញ្ចឹងទេបាទគឺការគ្រីហ្នឹងគឺជាការគ្រីខ្លាំងខ្លាយហើយបាទគឺយើងហេតុដែលថាវាក្រាស់យើងអាចឆ្លោះមើលពីខាងក្រោយមកមុខឃើញអញ្ចឹងណាបាទនេះគេពុកម៉ែបងឃើញបាទគឺឃើញអសច្បាស់ចេះតែម្ដងបាទឃើញអសច្បាស់ចេះអញ្ចឹងណាប៉ុន្តែបើសិនជាអត់ស៊ីនដូចខ្ញុំបញ្ជាក់មុននឹងទីអញ្ចឹងគឺយើងអាចមើលអសនេះឃើញទេបាទអសនេះបាទអសហ្នឹងគឺយើងមើលអត់ឃើញតែម្ដងព្រោះតែវាបាទសន្លឹកវាក្រាស់អញ្ចឹងទៅយើងអាចឆ្លោះមើលឃើញដូចសារនេះវាសន្លឹកវាស្ដាងម៉ាស៊ីនគឺវាស្ដាងហើយបើថែមមួយទៀតពណ៌របស់វាពុកម៉ែបងប្អូនអរគុណបាទពណ៌របស់វាគឺវាពណ៌លក្ខណៈបាទឈូកបាទឈូកវាក្រហមព្រឹងៗអញ្ចឹងណាគឺវា
mình ghi bà cứ ở ai miền này cái phơi đồ tiếp của mà mua nào kia bà bà sau này dương miền xín hay ở xín á dương ai dương tục kinh nghiệm bán cứ việc đồ gì lấy nhưng mà tia hoa này mua chợ sai của mà một hồi nào kia bà anh ấy bà cái clinic cứ ở xín đấy và ta anh ấy xín chẳng biết thay anh ấy vì bài sleep vì bài cho yên số anh ấy vì nào yên chụp này của mà một hồi thôi nhé chẳng biết là xín lẹ này bài nắng nè và ta bà sau này copy lấy nhưng xong giờ copy đi bà copy này cứ việc bà cứ việc sleep bà cũng là ông thấy và cứ select về ở đôi pho xin đấy và cứ việc select những cái pho về nó hay mới tiết cứ việc cùng với cả bà cả hai dương anh ai cho lo về mới khởi như mà mọi người đấy về như cho lo về mới khởi thì anh rồi anh ấy là tháng này khả so bà như cho lo mà mới bà cứ khởi như vậy bà khởi so nắng thế này bà giờ khởi so để xa tay cả khi để cái thuốc lạnh khai nước máu cứ việc cả bà cả chuyện là xin bà cả chuyện chẳng hết nè và tại vì miếng chua bà miếng chua ấy đồng thời bà miếng chua đồng thời đồng bày bật lỏng dương anh ấy bây giờ scan nó cứ tin là này nó cứ bà trong tay tăng rồi xuống trên cái website rồi xuống mong rồi xa tay mà chặt đá bà qua từ còn print và print trên đồng bày là xa tốt ác bập đá ấm còn đẹp qua đây chẳng hay quạt vô này mà tạm thử bên này chẳng hết nè chẳng bớt xanh thì bóng ổn là tinh lán và công nhân cao phong bị giặt cho cuộc cho nên năng lá cái lỗ quạt cho lõm đã cắt thì lành khai ở tàu anh chẳng và hai đi thấy là cũng là một phần nào để bà chẳng hay mũi tiết bà sơn thì lan đại khi cắt to bà khi vô một chỗ quân chỗ ấy chẳng tư được lan là cái ở chỗ quân đấy bà khi thực cắt cái lành khai bà sơn thì cắt cái lành khai lan ở quân đây mà đó kia bà kia trên scan ở trên website và xuống đấy thì trên website C bà còn tay liệt cái nặng đôi cái xuống và xương tem rồi thì rồi chẳng hạn cũng là một phần nào để bà sơn thì bông bông nó sẽ bỏ chết mới cứ dừng mà gặp đằng đấy ta bà sơn thì bông chết cứ dừng còn phải scan mới tới mới tại website cái xuống tới đằng thật cắt kia nó xin thì được khoanh khoai chẳng hạn cũng là một phần nào để bà trong video này nhằm dừng cơm năm em giờ chúng tôi ăn bông bông nào đi hay dừng chụp bông bông nào cái nào video của tôi bà.